ភារកិច្ចរបស់បរិស័ទនៅក្នុងពុទ្ធសាសនាមានតែ២ទេមានតែមួយគឺការសិក្សារៀនសូត្រព្រះបរិយត្តិធម៌រៀនសាលាបាលីណាបរិយត្តិធម៌នឹងមិនរៀនសម្រាប់តែព្រះសង្ឃទេក្រហស្សក៏រៀនបានដែរឲ្យតែជ្រះថ្លាញោមញាតិជាបាសកនឹងក៏រៀនបានដែរឲ្យតែពេញចិត្តទៅរៀនបានមិនរៀនបានដល់ព្រះសង្ឃទេដូចនៅខាងសៀមរាបនោះមានបើករៀនអភិធម្មបើករៀនអភិធម្មនឹងច្រើនតែក្រហស្សជាពិសេសច្រើនគឺតែឧបាសិកាណាបាសកតែទួយសួយស្ដើមអានឹងជាផ្លូវមួយគឺការរៀនបរិយត្តិធម៌គឺរៀនទ្រឹស្ដីរៀនគម្ពីរបានទី2ការបដិបត្តិដោយយោគីគ្រប់រូបទាំងអស់នេះជាអ្នកបដិបត្តិភារកិច្ចពុទ្ធបរិស័ទក្នុងពុទ្ធសាសនាមានតែ2ប៉ុណ្ណឹងឯងមានតែបរិយត្តិនិងបដិបត្តិសម្រាប់ពួកយោគីគ្រប់រូបទាំងអស់ទោះបីជាមិនបានចូលសាលាទៅរៀនបរិយត្តិធម៌ក៏មករៀនបដិបត្តិនេះបានដែរដោយអាងទៅលើធម្មាចារ្យលោកបានអធិប្បាយបរិយត្តិទ្រឹស្ដីក្នុងបញ្យលនៅលោកបានរៀបបញ្យលរាល់ថ្ងៃហ្នឹងអ្វីដែលលោកពោលបញ្យលរៀងរាល់ពេលបដិបត្តិថាបរិយត្តិហើយលោកនិយាយពីទ្រឹស្ដីបញ្យលដល់យោគីទាំងអស់គ្រប់រូបហ្នឹងឲ្យមានការបដិបត្តិនឹងបានប្រព្រឹត្តទៅដោយល្អដោយស្រួលព្រោះទ្រឹស្ដីហ្នឹងជាបន្ទាត់ជាផ្លូវសម្រាប់ឲ្យយោគីបដិបត្តិបើយើងមិនចេះទ្រឹស្ដីទេមិននឹងបដិបត្តិយ៉ាងម៉េចទេក៏ប៉ុន្តែទ្រឹស្ដីយើងពឹងទៅលើធម្មាចារ្យហើយបើយើងអត់បានរៀនលោកពញ្ញលថាថ្ងៃគឺជាទ្រឹស្ដីដែលយើងអាចយកមកបដិបត្តិដើរទៅតាមទ្រឹស្ដីហ្នឹងដើម្បីឲ្យគង់វង្សនៅសាសនធម៌ដែលព្រះអង្គទ្រង់សំដែងហ្នឹងហើយពធម៌ដែលព្រះអង្គសំដែងមាន3មានព្រះវិន័យមានព្រះសូត្រមានព្រះអភិធម្មសំដែងហ្នឹងលាយចម្រុះគ្នាតែដល់ព្រះអរហន្តលោកយមរៀបរៀងលោកដកស្រង់ពីឯណាទូលមានព្រិនបដាល់សាសនាឯណាដែលជាព្រះវិន័យផ្នែកសិលហ្នឹងលោកយកមកដាក់ក្នុងក្រមមកក្រមសិលទៅហៅថាព្រះវិន័យហ្នឹងអាធួណាដែលសំដែងពីចម្រើនសមថៈហ្នឹងសមាធិនេះហើយនឹងការសន្សំកុសលផ្សេងផ្សេងសាងកុសលផ្សេងផ្សេងលោកយកមកដាក់មកក្រមឈ្មោះថាប្រសូនឯធួណាពោដែលពូលសំដែងពីការដុសខាត់ជំរះចិត្តរបស់ខ្លួនឲ្យຫມត់ម៉ងផលផង់កំចាត់កិលេសនឹងបាននឹងហៅថាព្រះអភិធម្មធួដែលខ្ពស់ជ្រៅជាងគេល្អឥតជាងគេណាមាន3ប៉ុណ្ណឹងឯងដល់លោកយកមករៀបរៀងហើយលោកឲ្យឈ្មោះថាព្រះវិន័យ3ដកប្រសូត3ដកព្រះអភិធម្ម3ដកយើងមានឃើញគ្រប់តែគ្នាដឹងគ្រប់តែគ្នាទាំងមានសទ្ធាជាថ្លាសាងកម្ពីបត្រៃបេដកណផយទៅប្រគេនប្រសង់គ្រប់តែវត្តជាថ្លាអានឹងបានន័យថាកម្ពីបត្រៃបេដកនឹងជាសាសនៈធัวជាពាក្យទូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែង45ឆ្នាំកត់ត្រានៅក្នុងនោះទាំងអស់84000ប្រធមកាននៅក្នុងនោះទាំងអស់អរិយគម្ពីរបត្រៃបិដកទាំង3នេះគេពោលមួយយ៉ាងទៀតគេថាត្រៃសិក្ខាត្រៃជាភាសាសំស្ក្រឹតប្រែជាខ្មែរថា3អាសិក្សាសិក្ខាអាសិក្ខាគឺរៀនគេថាយើងបរិស័ទពុទ្ធបរិស័ទទាំងអស់ទាំងបព្វជិតទាំងក្រហមត្រូវរៀន3យ៉ាងហ្នឹងឯងត្រៃ3សិក្ខារៀនយើងរៀន3យ៉ាងគឺយើងរៀនព្រះវិន័យរៀនព្រះសូត្ររៀនព្រះអភិធម្មទាំង3កម្ពីហ្នឹង
ព្រះវិន័យប្រសូតព្រះអភិធម្មនឹងគេពោលភាសាម្យ៉ាងទៀតគេថាសិលសមាធិបញ្ញាព្រះវិន័យជាសិលប្រសូតជាសមាធិព្រះអភិធម្មជាបញ្ញាគេរៀន3យ៉ាងហ្នឹងឯងដូចជាពួកយោគីគ្រប់រូបទាំងអស់នឹងបានរៀនពីសិលសមាទានសិល5សិល8ណាឈ្មោះថារៀនដល់រៀនរួចឯងឆ្លងមករៀនដល់សមាធិសមថសមាធិនេះចម្រើនកម្មដ្ឋាន40នេះដើម្បីធ្វើចិត្តឲ្យស្ងប់អានេះរៀនដែរកំពុងតែរៀនបានឆ្លងនេះទីកវិបស្សនាឆ្លងពីសមថទៅចូលដល់វិបស្សនាព្រោះពាក្យថាវិបស្សនានឹងបានន័យតែពិចារណាឲ្យឃើញតាមពិតរបស់ដំណើរសង្ខារដែលកើតមកហើយនឹងពិចារណាដោយបញ្ញាសម្រាប់សមថៈដែលកំពុងចម្រើនសប្តាហ៍នេះគេមិនយកមកបញ្ញាមកប្រើទេគ្រាន់តែគេចងចិត្តឲ្យនឹងក្នុងអារម្មណ៍ណាមួយដែលធម្មជាតិលោកបានដាក់ឲ្យយកមកចម្រើននឹងចម្រើនទៅទៅច្រើនអីអានាបាយចម្រើនអានាបាយយកខ្យល់ទាំងហើមចេញចូលមកចងចិត្តរបស់យើងឲ្យជាប់ណាឲ្យចិត្តវាតម្កល់នៅតែនៅខ្យល់ចេញចូលចេញចូលហ្នឹងចៅអានាបាណសតិហ្នឹងអានាបាណៈហ្នឹងខ្យល់ទាំងហើមយកសតិគឺរលឹកឲ្យយកគីគ្រប់រូបឲ្យរលឹកនឹកតែខ្យល់ចេញចូលចេញឲ្យដឹងចូលឲ្យដឹងចេញហ្នឹងគេមិនឲ្យនឹកឲ្យខុសពីហ្នឹងទេអានេះគេហៅសមថកម្មដ្ឋានហ្នឹងធ្វើលុត្រាតាដល់ណាពេលចិត្តវាស្ងប់ទៅហ្នឹងនេះកៅចម្រើនសមថៈណាស់វាមានត្រូវសិក្សា3សិលសមាធិបញ្ញាធ្វើ84000បំប្រួយមកនៅតែប៉ុណ្ណឹងឯនៅសិលសមាធិបញ្ញាហើយបើយើងបំប្រួយឲ្យខ្លីមកទៀតនិយាយថាធ្វើវិន័យហើយបំប្រួយឲ្យខ្លីមកទៀតនៅពាក្យធម៌មួយម៉ាត់ទេធម៌មួយម៉ាត់មានសិលសមាធិបញ្ញានៅក្នុងនោះទាំងអស់ពូលធើគេច្បាច់បញ្ចូលនៅធើធើហ្នឹងភាសាសំស្ក្រឹតទៀតបាលីទៅធម្មៈប្រែមកជាខ្មែរថាសភាវៈដែលត្រោត្រង់សัตว์លោកមិនឲ្យធ្លាក់ចុះទៅកាន់ទីទាបទីទាបបានន័យថាអបាយភូមិអបាយទុគតិហ្នឹងវិនិបាតធ្លាក់ទៅកាន់ទុគតិទុគតិក្នុងដែលពេលរស់ហ្នឹងគឺវាក្រវាខ្សត់វាលងងប្រព្រឹត្តអំពើអក្រក់ផ្សេងផ្សេងនឹងវាធ្លាក់ផ្លូវកាន់ទុគតិដល់អស់ជីវិតទៅកាន់អបាយភូមិនរកប្រែតេរិឆានអ្នកនោះទុគតិបើបានបដិបត្តិបានសិក្សាព្រះសិលសមាធិបញ្ញានឹងហើយសិលសមាធិបញ្ញានឹងត្រោត្រង់អ្នកដែលសិក្សាអ្នកបដិបត្តិមិនឲ្យធ្លាក់ទៅកាន់ទុគតិនឹងបានទេទុគតិគឺទីដែលទៀមណាទីដែលមិនមានសក្តីសោកណាទីដែលកើតទុកហ្នឹងកើតទុកកើតទោសជាងអៀតជាងអល់ក្តៅក្រហាយគ្មានសក្តីសោកក្នុងចិត្តទេហៅទុគតិវាមិនអាចទៅកាន់សុគតិបានទេយើងអត់បានបដិបត្តិធ្វើអានេះអញ្ចឹង
ហើយសំបញ្ជាក់ថាมันបានអធិប្បាយឲ្យបានវែងឆ្ងាយច្រើនទេពេលវេលាត្រូវត្រឡប់ទៅស្រុកវិញតែក៏បញ្យល់ចំណុចបន្តិចបន្តិចប៉ុណ្ណឹងឯង